ក្រៅពីតែងតាំងជាគ្រូឈុតធំរបស់ក្រុមសឹងក្រហមភ្នំពេញក្រានលោក Oleg Starynskyi បានធ្វើការបង្ខាត់ជាមួយនឹងកូនក្រុមត្រឹមសប្តាហ៍ដំបូងប៉ុណ្ណោះដោយសារបញ្ហា COVID-19 ដែលតម្រូវឲ្យកាត់បន្ថយការជួបជុំនិងប្រមូលផ្ដុំសម្រាប់ការជួបជុំជាមួយនឹងកូនក្រុមជាលើកដំបូងគ្រូបង្វឹកគ្រប់នេះបានបង្ហាញអារម្មណ៍របស់ខ្លួនយ៉ាងដូចនេះថាលោកមានចំណាប់អារម្មណ៍ល្អណាស់សម្រាប់ការជួបជុំពួកគេលើកដំបូងនេះពួកគេមានការបដិញ្ញាចិត្តនិងត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការធ្វើការលោកក៏មើលឃើញដែរថាពួកគេមានឆន្ទៈនៅក្នុងការប្រកួតប្រជែងជាមួយនឹងក្រុមល្អៗនៅក្នុងលីកអូឡេកបានបន្តទៀតថាស្ថិតក្នុងដំណាក់កាលនេះជាពេលវេលាដែលល្អបំផុតក្នុងការបន្ថែមគុណភាពរបស់ពួកគេនៅលើទីលានព្រោះការធ្វើការខ្លាំងលើទីលានតែមួយមុខមិនគ្រប់គ្រាន់នោះឡើយវាតម្រូវឲ្យយើងធ្វើការបន្ថែមទៀតដើម្បីជាកីឡាករអាជីពកីឡាករត្រូវមានគុណភាពទាំងបច្ចេកទេសនិងការសម្រេចចិត្តលើទីលានហើយបូករួមជាមួយនឹងគំនិតនៃការចង់ឈ្នះដើម្បីបង្កើតឱកាសលេងនិងមានលទ្ធភាពល្អទៅដល់ក្លឹបគូបញ្ជាក់ដែរថានេះគឺជាលើកទី2ហើយដែលអូឡេកត្រូវបានលោកអុកញ៉ារិទ្ធីសំណាងប្រធានក្លឹបបាល់ទាត់ភ្នំពេញក្រោនផ្ដល់សេចក្តីទុកចិត្តតែងតាំងលោកជាគ្រូបង្គោលបន្ទាប់ពីក្លឹបធ្លាប់ដំឡើងលោកជាគ្រូបង្វឹកក្រុមយុវជនមកជាគ្រូបង្វឹកក្រុមធំកាលពីចុងឆ្នាំ2016តែដែលការដឹកនាំឆ្នាំដំបូងក្នុងក្របខ័ណ្ឌលីកកំពូលកម្ពុជាឆ្នាំ2017ហាក់មិនក៏ប្រសើរអតីតក្រុមជើងឯក6សម័យកាលនេះក៏ប្រកាសចែកផ្លូវគ្នាជាមួយនឹងលោកតែម្ដងរយៈពេល3ឆ្នាំក្រោយចាក់ចេញពីភ្នំពេញក្រោនលោក Oleg Starynskyi បានធ្វើការងារបាល់ទាត់ជាច្រើនពិសេសផ្នែកយុវជនជាក់ស្ដែងលោកក៏បានធ្វើជានាយកបច្ចេកទេសនៅ Destiny Football Development Center នៅប្រទេសម៉ាឡេស៊ីនឹងធ្វើជាគ្រូជំនួយក្រុម U19 នៃក្លឹបបាល់ទាត់ Jakarta Donetsk នៃក្របខ័ណ្ឌអ៊ុយក្រែនហើយត្រូវបានក្លឹបនីទឹកដីកំណើតនេះដំឡើងលោកជាប្រធានផ្នែកវិភាគវីដេអូការប្រកួតក្លឹបទៀតផង។